អើយបាក់ចិត្តតាំងពីកើតមករហូតដល់អាយុប៉ុណ្ណេះអត់ដែលជាប់គុកអីម្ដងនេះសូយអីសូយគេហើយគេទៅលួចទៅប្លន់គេបានជាប់គុកខ្លះ5 10ឆ្នាំខ្លះជាប់គុកមួយជីវិតឯងនេះដើរទៅធ្វើបន់ធ្វើទៀនតែពេលចឹងមានបានអីបានតែសក្តីសុកអីរស់ស៊ីមានបានប៉ុណ្ណឹងបាក់ចិត្តសពថ្ងៃហ្នឹងពោះម៉ាយមានកូនកំឡោះមួយឈ្មោះអាក្រឿនអានោះឆ្លើយសរោ9ហើយឪមួយឪចាស់ឈ្មោះតាក្រូចតាក្រូចតាហ្នឹងមួយថ្ងៃមួយថ្ងៃកាន់ទូរស័ព្ទតែហៅតែជំងឺទេឈឺនេះឈឺនោះបើថាបបាក់ឥឡូវលែងពោះម៉ាយហើយបានប្រពន្ធក្រោយមកនឹងក្មេងអាយុ8 10ខ្ចីញញមកទៅបោកមកខ្វាំងមកបើបាក់ចិត្តបានប្រពន្ធក្មេងមកបបាក់រឿងខ្វីលរងឯងតាមដានប្រពន្ធដោយរឿងតាមដានរឿងអាដងហេអញ្ចឹងប្រហែលមិនបានប្រហែលមិនបានកម្មតាន់បានប្រពន្ធក្មេងផ្ទះខ្ញុំប្រអួច2 3តាំងបានប្រពន្ធក្មេងមកប្រអួចរៀបសាអិត20ឥឡូវខ្លាចម្នេះណោះអីអើយឥឡូវទៅណាគិតទៅរកទិញចង្វាក់ដាក់ប្រពន្ធសិនវៃអើយពិបាកចិត្តដល់ឲ្យខ្ញុំបើដឹងអាខ្លួនចាស់ពិបាកអញ្ចឹងអត់ចាស់ទេតែមានកូនមកអត់ប្រកបដោយធម៌អានោះរកតែរឿងឯងសុទ្ធអាចៅនោះក៏ព្រោះចឹងចឹងបានតែស្ដាយឃើញកូនគេហើយគេចេះជិះម៉ូតូឌួលចេះអីកូនឯងហ្នឹងដឹងកាលបបាក់ចិត្តឥឡូវឈឺឆ្អឹងឈឺឆ្អែងគ្មានមើលឯងទេពាក់មីកូនគ្រឿនចៅហ៎បានកូនបសាហ្នឹងគ្រាន់ជួយមើលតិចតែកូនញងកូនអើយថៃហ្នឹងប៉កអឺចុកឆ្អែងចុកឆ្អឹងណាកូនហើយពួកឯងកើតអីពុកប្តីខ្ញុំអត់នៅហងហើយកូនក៏អត់នៅទៀតពួកឈឺខ្លួនណាកូនពួកឯងកើតអីពុកទៅប៉ែតអត់ទេពុកបាច់ទេកូនច្បាច់តែមិនតិចជាឥឡូវពួកឯងសម្ញាំមកខ្ញុំច្បាច់ដៃបាច់ជើងឲ្យពួកឯងអើបានកូនឯងនឹងចេះតែមើលពុកណាកូនសម្ញាំណាពុកអូយហើយពួកឯងចាស់ហើយហើយមើលអើយចាស់កុំកថាជើងពេកពុកអើអត់អីទេកូនពុកកើតទៀតទឹកផងនេះអត់អេគេបណិតហើយហើយអើច្បាច់ទៅនេះកូនច្បាច់អើច្បាច់ទៅនឹងកូនណែណែអើមើលលើមកកូនអើពុកអត់សួរខ្លួនខាងពុកអីអើវាចេះតើនឹងដៅទ្រូងជិះក្បាលពុកអងថោកទៀតបងមកឯងឯស៊ីអត់ដឹងកតឹបដឹងកចាស់ហ្មងហើយចង់និយាយថាម៉េចនឹងច្បាច់មកកូនចុះពីចង់និយាយពីអីនឹងស៊ីខ្លាំងពេកយត់សល់ហើយអើយគាត់ទៅនិយាយអីឯងគាត់ចង់និយាយពីអីហ្នឹងពុកនេះពុកគាត់ឈឺឈឺកូនឯងឈឺចាំខ្ញុំគាត់វាយមិនប្រើចាញ់កូនឯងវាមិននៅអុយអូឯងកុំពេកទៅពេកឯងអញលែងឈឺប្រយអញលែងឈឺប្រយអញលែងឈឺហើយអញលែងឈឺហើយកូនអើយមិនបាច់ឈឺបាច់អីគេតែងាប់ខ្លួនឯងហ្មងទៅពុកគាត់ឯងគេកូនអូលែងឈឺហើយកូនចាំឯងគេថោកទៀតពេកអីអាយអើយណែឯងមកថាអញ្ចឹងអញ្ចឹងឯងចង់ចុះរស់អីឯងឯងដែលនាំឲ្យខ្ញុំចុះរស់មិនគេត្រូវខ្ញុំចុះរស់វិញខ្ញុំឃើញនឹងភ្នែកខ្ញុំមិញខ្ញុំឈឺចាប់ឡាខ្ញុំឃើញផ្ទាល់ភ្នែកខ្ញុំមិញឯងឃើញផ្ទាល់ភ្នែកឯងឃើញស្អីគេឃើញស្អីឃើញឲ្យខ្ញុំដេកឯងនៅពីលើគាត់ឈឺខ្ញុំច្បាច់ដែរច្បាច់ជើងឲ្យគាត់មិនចាបើតែបើជើងមិញលឺសោះអើអូអាក្រក់ណាស់មើលតែគេក្នុងផ្លូវអាក្រក់បើឯងចង់ឲ្យមកឆ្លៃខ្ញុំស្អីបើចាំច្រើនណាខ្ញុំឆ្លាញ់ឯងបាទខ្ញុំប្រច័ណ្ឌឯងបានប្រពន្ធក្មេងមិនចេះគាត់ឲ្យខ្ញុំគាត់រត់ធោះអាឯងចាមកពាក់អាវវាឃ្លៀកបញ្ចេញសាច់ឃ្លៀកដាក់ឲ្យខ្ញុំដាច់ធោះដាច់អានេះហីហើយមកប្តីព្រោះដាក់គ្នាសួរតាប្រុសណាដែលថាមិនឈឺចាប់ពធោប្រច័ណ្ឌសុំបីតឲ្យឯងឡើងហេឲ្យឯងក៏ដោយសុខចិត្តបានដែរគ្រប់នឹងឯងឡើងបានហីខ្ញុំនៅហីឈឺណាមុខឡាញុំនេះឲ្យគាត់សោះហ្នឹងប្រច័ណ្ឌដែរខ្ញុំអស់ទ្រាំមួយឯងហីខ្ញុំឈប់ទ្រាំហីឯងតាណាខ្ញុំតើបែកគាត់ខ្ញុំហ៎ស្អីតើណាតើប្រគុនម៉េចចង់ឲ្យខ្ញុំជួលឡើងហ៎អើយបាក់ណាស់ថាកុំឲ្យយកប្រពន្ធក្មេងអញ្ចឹងក
ca pia vi ơi anh khlai ta sọl hai đây anh chơi sờ rồng bốn à chơi bảy trăm cho mía mấy ai thọc tiệp mẹ á đừng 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 cả bông đừng cha đấy á mai con ăn ruốc luôn mấy ai con nhá ôi tao thì mấy ai không sao bây giờ coi bây cái anh lực lên nhá hả sao cái coi mấy ai cọ mấy mày mày anh tao con ấy ấy sờ nọc lên mò mấy anh ôi tao biết á tao phải đa chân không ai phải chứ mơ bà cần thi mà anh còn chưng không hết ôi chơi các bạn anh mới tới anh đừng ngọt bạch là quá con ăn sưu khuôn con đua mấy bạn nhưng mà chua cho bạch anh cho bạch chưng quá bà con luôn bao vấn nhá anh sưu khuôn cho bạch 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 anh gửi bơ tới cho khi nhóm bị chạy chất năng anh bơ khi nhóm bị chông thật sạp tới nè bà chăn khó rơm ôi ơi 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 một con phong anh chồng em chăm chay cái tiền lắm không hả anh chồng em chăm chay nhá học tiếp tới đâu rồi anh chứ bà anh mình giúp chất tế bà cài bà chăn bằng mắt nhìn chanh cho bà đấy anh mách anh anh chăm mách bọc anh mơ cho bà chăn rồi bay đặt con lắng chết à ơi bà anh mơ ông nên có đặt ruột luôn rồi đua mà nhầm chạp con chôm nhầm chạp bạch đây chạp bạch chơi con đang luôn với nó ơi mà ai na nhầm xì côi bay xì côi lo bây nà anh ạ cỡ chứ mách khăng á ừ ừ thơ rớt á chạp mơ đọt khăn ông á bộ ơi nhầm bộ anh chọc chất một tay át ta không phơ nhầm tờ tam đây nhầm bộ bộ chờ rớt cao hồn ngạc rươn chào à tại anh thấy đây anh biết bật chăn anh đây lắm bật chăn mới tại anh chết à lâu chưa nâng bạc nâu bán nha cái đảo à chầm nào bạc lương nâu bị cao bỏ màn tàu nha chứ mà chăn ta mẹ bị nợ chào anh rư gà lạnh mà bốc nhầm lấy lạnh mấy nào lấy ruộng ngay mà nhầm anh tích đá ta cắt múc của phun quân mà tích cái thả nhầm nâng rờ rương ấy nà này nhẹ ngay mà phun quân anh nhầm là thao tiếc chăng ấy cái nhầm nâng mà lâu tâu chứ môi ta bụi xa nhầm mà cả nấu anh xong xa nhầm chăng thiệt sáng xa nhau mà ngày bọn sáng xa có bị tia cả đâu châu chứ nam có tia cả đâu chung có tia cả đâu à lại bọn không bị tia cả đâu đây nè có tia ở rừng mục chứ từ đâu từ tia à mà từ tia nên tật sleep giờ bỏ bọn sát ao bị giờ bay chặt nguyên giờ bay chặt đấy đây tật khuya rồi việc khóc play bị đâm đây sao ta áo à lâu đang bay khó à hốt mà anh á mỗi tắc bị đâm ta bị ta là lâu mà biếng à toàn ai thiết á bê tận đi ấy bê tận đi măng măng nè ai nhà anh à nhóm cất tha anh mau bị ná
ចាមកពីណាខ្ញុំគិតថាឲ្យទៅអើតណេញផ្ទះប៉ុនគេបន្តិចណាឯងអីឯងឥឡូវផ្លែកណាផ្លែកស្អីគេខ្ញុំមានផ្លែកឯងគិតមើលកាលពីមុនទៅផ្សារសុទ្ធតែសុំខ្ញុំឥឡូវអត់ទេទៅភឹងភឹងភឹងអាគ្រាន់តែទៅផ្សារណាខ្ញុំអត់ឃើញឯងបានកាលពីមុនណាផ្សារត្រឹមហ្នឹងឯងទៅតែកន្លះម៉ោងឥឡូវទៅដល់35នាទីឯងគិតមើលមើលទីតប៉ែនេះចាស់ហើយទីជន់ពេលណាដឹងឯងបានចេះមករករឿងខ្ញុំអត់មានហេតុផលហ្នឹងណាឯងគិតមើលឯងគិតមើលមកយប់កាលមុនឯងបត់ជើងតា2ដងឥឡូវ5ដងទៅមកម្ដងម្ដងសិតមកសធុះធំហើយខ្ញុំធ្វើម៉េចបែកដើមទូខ្ញុំចាស់មុនអាយុនេះឯងក៏ដល់ថ្នាក់ហ្នឹងញ័រតែត្រើកចឹងឯងខឹងខ្ញុំមែនទេខ្ញុំក្តៅក្តៅតែក្តៅចឹងអត់ចង់មួយទឹកទេអើខ្ញុំឯងពីថ្ងៃហ្នឹងតែឯងមិនកែចរិតទេឯងចាំមើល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 ស្អីគេចាំមើលចាំមើលអីតប៉ែកនេះមិនចេះអូយលោកអើយលោកចំណាស់ចំណាស់នេះអស់ហើយហ្នឹងណាអូមើលអើយនៅផ្ទះនេះនាងអូអូអើយចាអើអញញបាទណែលបងក្រូចអើអញញលបងក្រូចហែងទៅណាមកណាថ្ងៃហ្នឹងហូបបាយផ្ទះខ្ញុំម្ដងទៅហើយហើយណែមានរឿងអីបាក់ចិត្តតាមទៀងអើយបាក់ចិត្តរឿងអីអ៊ំអើយអ៊ំបាក់ចិត្តរឿងអីប្រាប់ខ្ញុំមកខ្ញុំទម្លាយចិត្តទាំងអោយខ្ញុំចង់និយាយវាខ្មាស់អ្នកស្រុកណែបើខ្មាស់ខ្សឹបខ្ញុំមកឲ្យគេដឹងថាខ្សឹបខ្សឹបអត់ខ្សឹបដល់ម៉ោង2កូនខ្ញុំនឹងអាពាក់អ៊ំអ៊ំខ្ញុំដឹងអ៊ំដើរជន់ពេគេហ៎ឯងឯងមិនដឹងឯងឯងមិថៃឯងនឹងអមមើលយូរហើយមើលយូរហើយចេះហេមិញហេទៅណាអឺខ្ញុំអមខ្ទួយតិចពីមិញទៅស្រួលទេតាណើនេះអត់ស្រួលបែកនេះមិនចេះខ្ញុំខ្ញុំដាំបាយនៅខ្ញុំមិនដឹងទៅមកមិញនឹកនឹកគាត់ពេកនឹកគាត់ពេកមកលេងអមលេងឯងណាឯងមិនម៉ាអីឈឺក្នុងខ្លួនអីប្រាប់ខ្ញុំមកកុំធ្វើឆ្កួតឆ្កួតចឹងឯងតាំងពីតូចមកខ្ញុំមិនដែរឈឺចូលតែពេលនេះខ្ញុំប្រាប់ឯងអើយតែប៉ាឯងនិយាយមែននិយាយលេងប្តីខ្ញុំតិចឆ្កួតទៅអើយលបងឲ្យលបងប្តីខ្ញុំបែបឆ្កួតហ្នឹងឯងឃើញទេឃើញទេនៅនឹងមុខលោកអើយលោកអើយស្លាប់ឥឡូវឲ្យតាក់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 វាមិនចៅឲ្យលោកប៉ណ្ណឹងបានឲ្យលោកអើយខ្ញុំយកប្តីខ្ញុំទៅប៉ែតឯងលបងជួយខ្ញុំចាឲ្យមិនព្រមចាជួយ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 ចាប់ប្តីខ្ញុំផងប្តីខ្ញុំអត់ស្រួលមែនតើណាតែនាងហ្នឹងចេះតែមិនមិនណែគេអត់ដែលចឹងផងហ្នឹងមិនមិនឯងចង់សម្លាប់មនុស្សចង់សម្លាប់អូយសម្លាប់ពីណាគេទីតួយអញអត់រៀនសម្លាប់មនុស្សអាស្នាយអាមិនដឹងមិនដឹងសម្លាប់ពីណាសម្លាប់ខ្លួនឯងទៅអ៊ំអូសំទោសឯងឯងកុំលើកខាអាក្រក់មើលណាឯងបានហើយប៉ណ្ណឹងបានហើយគាត់មកលេងផ្ទះយើងអានេះលកងនៅហូបបាយផ្ទះខ្ញុំមកពេលសិនបាច់នៅចិត្តទូពិភពលោកឡើយអញនៅផែនដីនៅផែនដីឡើយបងជើញជើញខ្ញុំអត់ហេវបាយទេអឺជើញជើញជើញសិនតើបងជើញជើញសុំទោសណាឯងឯងមិនបាច់ទេជាមួយខ្ញុំមកទៅក្នុងបន្ទប់ដល់ធ្នមធ្នមបងធ្នមខ្លួនបងអើយមកបងអើអើយបងអើយខ្ញុំមិនដិតបងឯងនេះអើបងឯងក្អកម្លឹងម្លឹងបងឯងទៅមិនដិតមើលខ្លាចសួតខ្លាចអីទេអីអើយទៅពេទ្យអើយពេទ្យពេទ្យថាកំភៃអីម៉េចបងអត់មានប៉ះពាល់សួតទេអូចឹងពេលថាអត់មានប៉ះពាល់សួតទេបងឯងសួតអស់លីងហើយអត់ធំបងពេលថាបងឯងអស់សួតហើយរងឯងដកដង្ហើមតាមពវៀនទេអញកេងមកអើយបងអើយបងឯងបងទូបងឯងឈឺប៉ុណ្ណឹងក៏ខ្ញុំស្រឡាញ់បងឯងដែរណាបងបាយចាប់ដែររៀបសួរអបានេះយកបាកាអត់មានជាតិស្ករយកផ្ញើលផងឡាគេហើយមិនហើយបងហ្នឹងបងមិនហើយបងអឺអត់អីទេពេលថាដឹងដល់ជុំអត់នឹងឯងមិនតាក់តងខ្ញុំទៅយកមីក្រូសិនភ្លើងមេនេះអស់តោះប
អងអីប្រមាថប្តីខ្ញុំចឹងអត់ទេមានកណាត់សស្អាតខ្វះខើចង់ងាប់មកហ៊ីប្តីខ្ញុំនៅរស់តើអងមកប្រម៉ូតមានស្អីបងឯងនៅហ្នឹងអើខ្ញុំគាត់មានអូបាទអូចុកដៃចុកជើងជួយវាច់ជើងឯងស្រាលខ្ញុំជួយវាច់បាច់ឯងពីរអ្នកចឹងមកវាវាថាពីម្ដាយធំអូនណាតាហ្នឹងណាជួយវាច់ញាបងនេះនេះនេះដៃជើងនេះហ្នឹងដៃដៃវាច់អរគុណអត់ជាតិស្គាល់អរគុណណាបងអូនជួយច្បាច់បងឯងបាច់ដៃនេះនេះដៃនេះអត់ឈឺទេតើដៃស្រាលខ្ញុំជួយច្បាច់ពីរអ្នកចឹងទៅវាពីដល់ឆ្អឹងដល់សរសៃចឹងណាបងព្រោះអញ្ចឹងក៏ប្រកាន់បងអូនឯងដៃច្បាច់ទៅណែបាទកន្លែងឈឺណែបាទមកមុំក៏ដៃធ្ងន់អញ្ចឹងគឺកាន់ដែរបងហ្នឹងហើយចឹងទៅបាច់ពីរឯងដល់ដល់សៃឃើញហ៎ឃើញហ៎បងប្អូនឯងសោះតែខ្ញុំប្រាប់មកមុំថាបងឯងចុកជើងហ្នឹងខ្លាំងជាងគេហើយឡៃនេះក៏គាត់ចុកដែរហ្មងហើយក៏ចុកដែរអ្នកអើយអ្នកបងចុកដកចការមួនហ្នឹងហ្នឹងមកមកអើយមកជួយរត់ឈឺឈឺឈឺថ្ងៃអាទុំទៅឈឺទេឈឺចិត្តហើយឈឺចិត្តរឿងអីបងមិនមកអាចឈឺចិត្តដៃជើងមិនច្បាច់ទៅច្បាច់គ្នាវាទេអាអូនឯងរត់ទ្រង់របស់ឯងប្រកាន់ដែរចុះនឹងនឹងនេះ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 បងមុំយកបាក់កាមកឯងបងឯងញ៉ាំអត់ឈប់ឈឺអញលែងឈឺអញលែងឈឺស្អីមកកំប៉ងទៀតទៅទៀតហ្មងមិនបាច់ទេបងឯគាត់ច្បាច់ដៃជួយរឹតដៃទ្រង់ជួយគ្នាគុំមកមើលខ្ញុំឯងមកច្បាច់ប៉ុនខ្ញុំអាបងប្អូនដូនមួយយកបាកាពីរកំប៉ុងមកយកមកលេះហ៎អូបងអញខឹងខ្លាំងណាស់បងយកមកធ្វើលេះយកទៅវិញហ៎យកទៅវិញហ៎អានេះទៅហើយអញមានកម៉ាដាក់ហើយនៅពីរនាក់ហ្នឹងខ្ញុំភ័យមកឯងនេះខ្ញុំចង់សើចមកឯងវិញហ្មងតាមកឯងខឹងគាត់ធ្វើអីហេបងឥឡូវខ្ញុំសុំទោសមកឯងមើលចេះបើសើចខ្ញុំខុសនៅពីរនាក់ហ្នឹងទៅផ្ទះហ្នឹងមិនបាច់នៅទេអញដើមលេងចូលផ្ទះហើយហ៎អាបងអ្នកបងឃើញអញគ្រាន់តែធ្វើពើមផ្លែវាមិនរងឱបគ្នាអញ្ចឹងទៅអាកញ្ញាញ់ពោះកប៉ោងអាកញ្ញាញ់ពីមុខកញ្ញាញ់ស្រែកដេញអាកញ្ញាញ់ជុំវិញអាអូយអ្នកអើយសុំទោសអ្នកបងអើយបងកុំអីតឯងមើលខ្ញុំណាទៅមានណោអាក្រក់លើបងឯងជួយរឹតទ្រូងគាត់ច្បាច់ដៃច្បាច់ជើងទៅគាត់គិតថាឯងអញ្ចឹងទៅណាច្រានបងឯងមានត្រូវកន្លែងណាកន្លែងណាទេបងឯងបងមានខ្ញុំប៉ុណ្ណេះអីលោតឯងខ្ញុំអូចាំខ្ញុំទៅសុំទោសគាត់ណាបងសុំព្រីគាត់សិនមើលខ្ញុំមិនដល់ប៉ុណ្ណឹងអើយមកខ្លួនឯងយំយ៉ាប់ណាស់ហើយគេកុយបីចុះហាយកុយបីចុះហាយស៊ីមបលប៉ុនទៅបាត់ទំតឹងអញដឹងគិតអាម៉េចហ៎នឹងហើយមកពីឪឯងមកពីហែងចុះតាមិនស្អីគាត់ផងតែអញហើយអញទួលយកហើយមិញព្រះអាទិត្យលិចផុតបាត់ទៅបនសល់នៅ3អ្នកឪកូនពិភពលោកនេះពិតជាចង្អៀតមែនហើយបែកបាក់ស្នេហាព្រោះតែឪហើយនឹងកូនឪតាយើងគិតរងថ្ងៃណាវេលាល្អទៅស្រោចទឹកចាញ់ឯងទឹក10ទៅពាំងទៀតក៏ស្រោចអត់សើមដែរមកពីឪឯងប្តីព្រួលឲ្យពុនខ្ញុំស្ទាបបើមិនមកពីឪឯងក៏ពុនខ្ញុំរត់ចោលខ្ញុំដែរក៏ខ្ញុំមិនប្រច័ណ្ឌដែរយូមកឯងឪនេះទៅឯងធ្វើចឹងទៅអីចាអេអញឈឺខ្ញុំដឹងអីតែតែចឹងដែរគាត់ឈឺខ្ញុំឃើញសាច់គាត់ទុនចេះច្បាច់ថែមទៀតទៅឥឡូវចប់អីប្រច័នមិនចេះមើលមុខមើលក្រោយផងនេះទៅចប់ហើយអើមិនគិតម៉េចទេចំណាស់អូឲ្យកាន់សិលកាន់ទៀនក៏មកប្រច័នដែរហើយខ្ញុំកូនឯងក៏ប្រច័នមួយខ្ញុំដែរអើឥឡូវចប់ហើយពុតខ្ញុំរត់ចោលខ្ញុំបាត់ហើយខ្ញុំគិតម៉េចឥឡូវនេះតែគេខ្ញុំដឹងដែរកាកៃក្នុងរឿងមានប្រងតែមួយអាត្មាតាវាអ្វីតាមកឌឺខ្ញុំឯតាអេតាស៊ីមិនបរោវាយអីដល់ទៀតទេវៃមិនបរោវាយទេខ្ញុំក្តៅ
เอ้ไอ้ញ៉ៃញ៉ៃមកឯងលប់ទៅមុខបែបឡើយអូបាត់ពុនណាណ៎ណែឃើញទេបងឯងជួយគិតមើលណាមែនទៅមើលខ្ញុំឈឺណាទៅស្រឡាញ់ប្រពន្ធខ្ញុំហេអាទៅចង់ទៅស្រឡាញ់ណាស្រឡាញ់បច្ច័នណាមែនមែនទេអញបច្ច័នព្រោះអញមិនទុកចិត្តអាកណ្ដៅអើយអេអេបងមកឌៀមដាមស្អីហ៎ឌៀមដាមស្អីគិតមើលពុកមុតឡើងសអីទៅទៅចង់ញ៉ែប្រពន្ធខ្ញុំមើលនិយាយថ្ងៃនេះគេតាំងពីពណ៌ពួកបច្ច័នប្រពន្ធមែនម៉េចអត់តាចណាស់ណាស់ហើយទៅឆ្លាញ់គេទៀតហើយលោកបងឯងគិតមើលបើរឿងអីអើខ្ញុំមើលស្អីប្រពន្ធខ្ញុំនេះអើខ្ញុំនេះក៏ខ្ញុំនេះក៏ចឹងដែរអើលោកឯងថោកទៀតអូចឹងអស់ទៅអើយេបងកុំខ្ញុំស្គមកុំអីខ្ញុំវាយងប់ហ៎នាំគ្នាមិនមកប្រឆេះផ្ទះអញហ៎គេអត់ដឹងអីហ៎បាទអូបឯងគិតមើលឥឡូវយកប្រពន្ធខ្ញុំទៅណាឥឡូវប្រពន្ធខ្ញុំបាត់ចេញពីផ្ទះទៅណាទៅណាអុយមានយកប្រពន្ធខ្ញុំមកលាក់អត់អើយចិត្តឯងបច្ច័នខុសរឿងអូអ្នកឃើញឯងឃើញចេញពីក្នុងពីងមែនក្នុងពីងឯងលែងចូលចិត្តមែនចឹងទេខ្ញុំមិនរត់ចោលឯងទេខ្ញុំឃើញឯងខឹងខ្ញុំបច្ច័នខ្ញុំពេកខ្ញុំទៅនៅជាមួយម៉ែមករយៈសិនខ្ញុំមិនមែនមកនៅជាមួយអានេះលបងត្រូវទេខ្ញុំប្រាប់ចិត្តឯងឲ្យច្បាស់ចិត្តឯងបច្ច័នមួយខ្ញុំហ្នឹងហើយខ្ញុំស្អាតស្អាតមែនតែថ្ងៃហ្នឹងខ្ញុំអត់មានបានអីទេខ្ញុំខ្សឹបប្រាប់ថាខ្ញុំបបាក់ចិត្តកូនខ្ញុំអាពាក់មីវាប្រច័ណ្ឌខ្ញុំចុះចុះមែនថាវិញចុះអើយហើយតែចាំមកណាអូយភ័យចង្អប់ទៅរកពួកភ្លេងពួកភ្លេងឆ្លែទៅណាខ្ញុំមកពីផ្ទះម៉ែហ្នឹងណាប្រច័ណ្ឌមើលមុខមើលក្រោយផងអាបាយអបងចាំផងថ្ងៃលបងឯងមើលបាយបើគាត់ធ្វើបើឯងយកអញនឹងពីមកចឹងហេបងបងតាក់ស៊ីគាត់ឈឺខ្ញុំទិញបាកាអត់ជាតិស្ករហ្នឹងយកទៅឲ្យគាត់ជិះរឹតទ្រូងគាត់រឹតអីគាត់ថាខ្ញុំហ្នឹងបន្លំចាក់ដៃប្រពន្ធគាត់បន្លំចាក់ដៃគាត់រឹតស្អីមករឹតចេះលើកលើកចេះអើយលោកអើយកុំព្រួយលើកលើកតិចតួចអ្នកដតីអ្នកប្តីខ្ញុំតែឲ្យគាត់កូនគាត់បកៅគាត់ឡើយឯងឯងឯងនិយាយមើលឡើយឯងនិយាយមកឲ្យគាត់បត់អាអូអញដឹងនិយាយមិនអញព្រោះហួសចិត្តខ្ញុំដឹងចាំបងតែពួកឯងទាំងអស់គ្នាហ្នឹងអញបងអញអញច្បាស់មែនអញច្បាស់មែនអញកាន់សិលកាន់ទៀនឲ្យនាំគ្នាកូនណែប្រុសៗនេះនេះនេះអ្នកមានប្តីមានប្រពន្ធគ្រប់គ្នាណែលមមឈប់ប្រច័ណ្ឌតែប្តីប្រាចឹងហ្នឹងហើយបាទមុនប្រច័ណ្ឌបណិតបច្ច័យបចារណាត្រាំត្រូវហើយអូនគូមកអូនឯងរាប់អានខ្ញុំស្មោះត្រង់មែនណាអីហីស្រឡាញ់បងឯងទៅបងខ្ញុំបកកើតណាបងណែបងប្តីប្រពន្ធណាតោះតែមានការទុកចិត្តគ្នាទៅវិញទៅមកបានរស់នៅមួយគ្នាចោះសម្រងມັນចឹងហ្នឹងឯងឆ្លៃយើងណាມັນអត់អីឯងខ្ញុំឈប់ខាងហើយខ្ញុំមានសុភមង្គលដែរឆ្លាញ់គ្នាវិញណាទាំងអស់គ្នាឈប់ប្រចាំបាទបាទឪបាទឯងឈប់ខ្ញុំឈប់ប្រចាំ